បើមិនចង់ឲ្យថ្មទូរស័ព្ទ iPhone របស់យើងឆាប់ខូចគួរតែអនុវត្តទាំង5ចំណុចនេះទៅដោយទៅនឹង iPhone 17 Pro Max របស់ខ្ញុំនេះអញ្ចឹងណា maximum capacity របស់វាគឺនៅតែ 100% បើទោះបីជាខ្ញុំសាក207ដងរួចហើយក៏ដោយអញ្ចឹងអ្វីដែលខ្ញុំតែងតែអនុវត្តទី1គឺខ្ញុំចូលទៅកាន់ setting កន្លែង setting ហ្នឹងគឺខ្ញុំចូលទៅកាន់ general បន្ទាប់ទៀតខ្ញុំចូលទៅកាន់ software update ជាទូទៅអ្វីដែលយើងតែងតែធ្វើដើម្បីថែរក្សាគុណភាពថ្ម iPhone របស់យើងគឺយើងតែងតែ update ទៅកាន់ version ចុងក្រោយអញ្ចឹងបងប្អូនអាសាឆែកមើលទៅលើ software update ថាវាមាន version ថ្មីអីឲ្យយើង update អត់ប៉ុន្តែមុននឹងចូលកាន់វីដេអូនេះសូមអរគុណដល់អ្នកឧបត្ថម្ភខ្មែរ168 phone shop សម្រាប់បងប្អូនដែលចង់បានទូរស័ព្ទបន្ថែមថ្មីឬក៏មួយទឹកទេគាត់មានទាំងអស់តែម្ដងគាត់មានវាយដូរ luxury យើងអាចបងមើលជាមួយនឹងហាងហើយគាត់ថែមទាំងមានការធានាជូនដល់ទៅមួយឆ្នាំទៀតទីតាំងរបស់គាត់គឺនៅជិត stop DN តែប៉ុន្តែការ update យើងតែងតែយល់ច្រឡំថាវាមានបញ្ហានេះបញ្ហានោះតែជាទូទៅនៅពេលដែល Apple តម្លាក់ version ថ្មីវាអាចជួសជុលទៅលើថ្មជួសជុលទៅលើប្រព័ន្ធសុវត្ថិភាពហើយជាភាសាហ្នឹងគឺទៅលើ performance ការប្រើប្រាស់កាលណាតែល្បឿនម៉ាស៊ីនមានដំណើរការស្រួលទូរស័ព្ទរបស់យើងក៏ថ្មវាប្រើប្រាស់បានយូរដែរចំណុចទី2នេះនៅក្នុង setting ដដែលបងប្អូនអាចចូលទៅកាន់ battery បន្តទៀតយើងចូលទៅកាន់កន្លែង charging អញ្ចឹងកន្លែង charging នេះយើងនឹងឃើញថាវាមាន charge limit នៅលើ iPhone របស់យើងជាទូទៅបើយើងអត់បានធ្វើការកំណត់វាអូស 100% អញ្ចឹង 100% មានន័យថាយើងសាកថ្មរបស់យើងពី0ដល់ 100% ហើយតើតើនឹងការសាកក្នុងពេលបច្ចុប្បន្នដោយសារតែវាជាល្បឿនលឿនទៀតអញ្ចឹងការសាកពី0ដល់ 100% វាធ្វើឲ្យថ្ម lithium ion នៅលើ iPhone របស់យើងនឹងឆាប់ធ្លាក់គុណភាពទូទៅគឺខ្ញុំកំណត់ត្រឹមតែ80ទេលុះត្រាតែយូរម្ដងនៅពេលខ្ញុំចេញក្រៅមានការទៅក្រៅចង់បានថ្មយូរបើខ្ញុំសាកឲ្យពេញ 100% តែបើយើងប្រើប្រាស់ប្រចាំថ្ងៃនៅផ្ទះអីចឹងណាយើងគួរតែកំណត់វាត្រឹមតែ 80% ទៅបានហើយចំណុចទី3រួមផ្សំដែរទៅលើការប៉ះពាល់ថ្មទូរស័ព្ទ iPhone ខ្លះគាត់ទិញ iPhone តម្លៃប៉ុនប៉ុន្តែគាត់រិះលុយអត់ហ៊ានទិញដុំសាកល្អទេគាត់សុខចិត្តប្រើដុំ copy ដុំដែលមានគុណភាពមិនល្អអញ្ចឹងវាអាចធ្វើឲ្យថ្ម iPhone របស់យើងឆាប់ខូចដូចគ្នាដែរអញ្ចឹងជាទូទៅយើងអាចប្រើប្រាស់ដុំប្រភេទ third party និយាយទៅ third party វាមានច្រើនមែនទែនហើយបើបងប្អូនអត់ចង់ទិញប្រភេទ third party អាចទិញដុំស៊ីនពីក្រុមហ៊ុន Apple ក៏បានដែរតម្លៃក៏មិនជាថ្លៃដែរអញ្ចឹងបងប្អូនរើសត្រឹមដូច iPhone 17 Pro Max យើងរើស45 W ទៅគឺវាត្រឹមត្រូវហើយសម្រាប់ iPhone របស់យើងចំណុចទី4នេះគឺយើងកំណត់នៅក្នុង setting យើងចូលមកកាន់ setting ហើយយើងចូលទៅកាន់ accessibility បងប្អូនចូលទៅកាន់ display and text size អូចុះក្រោម iPod យើងនឹងឃើញ auto brightness កន្លែង auto brightness ហ្នឹងគឺវានឹងធ្វើការបន្ថយនៅតម្លើងពន្លឺដោយខ្លួនឯងក្នុងករណីចាំបាច់អញ្ចឹងបើក្នុងករណីយកបានកំណត់ការសេរីពន្លឺអូតូដោយស្វ័យប្រវត្តិទេពេលខ្លះយើងចុចកន្លែងងឹតដាក់ពន្លឺខ្លាំងពេកវាធ្វើឲ្យម៉ាស៊ីនរបស់យើងឆាប់ក្តៅកាលណា iPhone កាលណាទៅវាឆាប់ក្តៅវាក្តៅលឿនវាធ្វើឲ្យទូរស័ព្ទរបស់យើងហ្នឹងធ្លាក់គុណភាពថ្មដូចគ្នាចំណុចទី5នេះគឺព្យាយាមធ្វើម៉េចកុំឲ្យ iPhone របស់យើងហ្នឹងឡើងកម្ដៅខ្លាំងពេកជាពិសេសអ្នកដែលគាត់លេងផងសាកផងវាធ្វើឲ្យឡើងកម្ដៅហើយមួយទៀតអ្នកដែលគាត់ប្រើប្រាស់ 5G ឬក៏ 4G ប្រើនៅកន្លែងខាងក្រៅក្តៅយូរអញ្ចឹងណាជាទូទៅថ្ម iPhone នៅពេលវាឡើងកម្ដៅវាធ្វើឲ្យគុណភាពវាធ្លាក់តាមនឹងដែរព្យាយាមប្រើប្រាស់ Wi-Fi វាជួយកាត់បន្ថយកម្ដៅបានច្រើនមែនទែនហើយខ្ញុំភាគច្រើននៅតែខ្ញុំប្រើតែ Wi-Fi ទេខ្ញុំកម្រប្រើប្រាស់ 5G ឬក៏ 4G ហើយពេលចេញក្រៅក៏ខ្ញុំមិនជាលេងវាយូរខ្លាំងពេកដែរដែលធ្វើឲ្យវាឡើងកម្ដៅខ្លាំងពេកណាអញ្ចឹងនឹងជាអ្វីដែលបងប្អូនអាចអនុវត្តបានសាក5ចំណុចហ្នឹងទៅខ្ញុំគិតថាវាជួយច្រើនមែនទែនសម្រាប់ថ្មទូរស័ព្ទ iPhone របស់យើងអរគុណច្រើនខ្ញុំជួបបងប្អូននៅវីដេអូក្រោយទៀត